នគរឆ្អឹងអដ្ឋីណាំងអ្នកករាំងកតាំងមង្សៈលោយតលេបណាំងបិទបោកលាបទៅដោយសាច់ឈាមហ្នឹង កម្មសាងមកតែនគរកាយហ្នឹង កម្មជារូបហ្នឹងពិសេសចាត់ចែងរៀបចំឆ្អឹងតូចធំវែងខ្លីប្រមាណ300កំណាត់រាប់ទាំងថ្មិញ ចងរឹតទៅដោយសរសៃ បិទបោកលាបទៅដោយសាច់ឈាម ពះទៅដោយស្បែកហ្នឹងឯង។ ហើយស្បែកហ្នឹងប្រប៉ិនផ្លែបត្រា អឺស្បែកឆវី អាស្បែកសម្បុរដែលមនុស្សយើងតែងតែលងស្រឡាញ់ណាហ្នឹងឯង ព្រោះសម្បុរដូចមាសអីចឹងទៅ រលើប្រលងអីហ្នឹង គឺអាស្បែកប៉ិនផ្លែបត្រាហ្នឹងយកមកពះពេញមករូបកាយហ្នឹងទៅ ថឹងទៅតឹងទៅហ្នឹងឯង ថាបោកមនុស្សពេញមកផែនដីទៅតាមហ្នឹងចឹងទៅហ្នឹងឯង។ អាហ្នឹងឯងក៏ជឿភ្នែកយើងហ្នឹងឯង ប៉ុន្តែរបស់ជារាពេតអីទៅតាមហ្នឹងទីពឹងបានទេ។ យើងចំណាយពេលអស់មួយជីវិតអត់មកខ្វល់ជាមួយបត្រៃបីដកជាមួយគ្នានឹងណាព្រះធัวបឋមរតនៈអីទេហ្នឹងឯង ឲ្យតម្លៃអ្វីៗទាំងអស់ហ្នឹងប្រសេកប្រសាចពេញទឹកពេញដីចឹងទៅហ្នឹងឯង។ ហ្នឹងគឺគ្រាន់តែលើកឲ្យឃើញថាជឿភ្នែក ជឿតិចច្មោះ ជឿអណ្ដាត ជឿកាយ ជឿចិត្តខ្លួនឯងទៅ ប៉ុន្តែចិត្តទេអ្នកវញ្ញតាសត្តាមេរសៈវិសយេរតាអនេកជាតិសង្សារੰសន្ធាវិនតិអវិនតឹងសោ ចាំមកជានឹកលឹកទៅអវាទព្រះអង្គចំពោះពនាងកុតាធេរីក្នុងធេរីគាថា